សូមជំរាបសួរពុកម៉ែបងប្អូនអោកគ្នាសូមសមាគមមកកម្មណេតិសិក្សាភាសាខ្មែរជាមួយខ្ញុំបាទវត្តនាថ្ងៃនេះដែរយើងសិក្សាមេរៀនទី19អំពីអក្សរជជពួកអបាទខាងក្រៅនេះគឺមានស្រៈ4តួយើងត្រូវដឹងថាស្រៈនិសាយប្រែប្រួលសំលេងទៅតាមព្យញ្ជនៈបើព្យញ្ជនៈពួកអយើងក៏អានពួកអបើព្យញ្ជនៈពួកអូយើងក៏អានពួកអូបាទលោកគ្រូនឹងអានព្យញ្ជនៈទាំង4តួនោះឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ទាំងពួកអទាំងពួក អូមកទី1គឺស្រៈអ៊ីស្រៈអោស្រៈអេស្រៈអោរៀនឯពូអូគឺស្រៈអ៊ីស្រៈអ៊ូស្រៈអ៊ីស្រៈអ៊ូបាទក្រោយពីបានអានព្យញ្ជនៈស្រៈទាំង4តួនោះចាប់ហើយយើងក៏លេខមកមើលការផ្សំគ្នារវាងព្យញ្ជនៈជាមួយនឹងស្រៈបាទទី1គឺអសជោជោពូអូជោអ៊ីជីអសជោជោពូអូជោអ៊ីជី Asa cho cho pu o cho is chi Asa cho cho pu o cho is chi T2 គឺ Asa cho cho pu o cho us chu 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 T3 គឺ Asa cho cho pu o cho is chi Asa cho cho pu o cho pu o cho is chi Asa cho cho pu o cho is chi Asa cho cho pu o cho is chi ទ so so ី4គឺអសចោជោជពូអោជោះជោះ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 បន្ទាប់ពីបងប្អូនបងប្អូនអ្នកគ្នាបានអាននិងស្ដាប់ចប់រួចហើយលោកគ្រូសូមឲ្យបងប្អូនអ្នកគ្នាបတ်សម្លេងលោកគ្រូអានឲ្យបងប្អូនអ្នកគ្នាអានដោយខ្លួនឯង and ចំនួន5 5ដងដោយអ្វីដែលលោកគ្រូបានសរសេរនៅលើក្តារខៀនអញ្ចឹងបន្ទាប់មកទៀតបងប្អូនបើសម្លឹងលោកគ្រូបិទអេក្រង់បានន័យថាយកឲ្យមកបាំងអេក្រង់ឲ្យបងប្អូនចាំស្ដាប់លោកគ្រូ how i សរសេរឲ្យចាំផ្ទៀងផ្ទាត់គ្នាមើលថាតើបងប្អូនហើយនៅលោកគ្រូអឺដោយអ្វីចង់និយាយថាដោយអ្វីដែលលោកគ្រូបានហៅឲ្យបងប្អូនសរសេរដែរឬទេអញ្ចឹងអឺ មានប៉ុណ្្នឹងឯងសូមអរគុណច្រើនសម្រាប់ការតាមដានស្ដាប់និងមើលនៅវីដេអូរបស់លោកគ្រូហើយសូមជូនពរបងប្អូនទាំងអស់គ្នាសម្រេចតាមបំណងគ្រប់គ្រប់គ្នាសូមជម្រាបលាបាយបាយ